Boy Cambodia ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិប្រិមត្តទូរទស្សនិកជនទាំងអស់ជាទីមេត្រីនៅក្នុងការចាប់ផ្ដើមនៃការបញ្ចេញសមត្ថភាពរបស់បេក្ខជនបេក្ខនារីនៅក្នុងពេលនេះគឺតម្រូវទៅលើកូនក្រុមខូចសុវណ្ណរីដូច្នេះសូមបងប្អូនត្រៀមលក្ខណៈត្រៀមទូរស័ព្ទដើម្បីបោះឆ្នោតគាំទ្រជូនដល់បេក្ខជនបេក្ខនារីដែលលោករៈពេញចិត្តសូមទស្សនាការបង្ហាញសមត្ថភាពរបស់បេក្ខជនបេក្ខនារីដូចតទៅchal ko cha rong ka mok tieng cha chang song hai op ko lon ang chop pia tha khnyom pa de pa dang ka pen khnyom sma nang song sa nang tae rueng pdo khlang kro lang mok pi changថ្ងៃនេះបាទមនីលាក់ធ្វើបានល្អបាទសូមសរសើរឥឡូវនេះសូមផ្ដល់ការផ្ដល់យោបល់ពីខូចបាជីរិតបាទមានយោបល់សូមជឿពិតជាមិនធម្មតាសម្រាប់ខ្ញុំគឺត្បិតតែលាក់គាត់មិនមែនជាកូនក្រុមរបស់ខ្ញុំប៉ុន្តែខ្ញុំស្រឡាញ់ហើយចូលចិត្តសម្លេងរបស់បងអូនមែនទែនសម្រាប់បទនេះគឺការឆ្នៃថ្មីគឺមានភាពពិរោះនិងតាក់ទាញបំផុតប្រសិនបងអូនប្រើសម្លេងឲ្យកាន់តែមានភាពគេហៅថាសម័យជាងនេះបន្តិចទៀតរឹតតែល្អជូនពរឲ្យជោគជ័យនៅក្នុងវគ្គនេះបាទសូមអរគុណសូមយោបល់ពីខូចកញ្ញាសូមជើញចា៎ធ្វើបទបទចម្រៀងមួយបទនេះគឺជាបទចាស់ក៏ដោយប៉ុន្តែមនីលៈអាចប្រើប្រាស់មនោសញ្ចេតនានៅក្នុងបទចម្រៀងមួយបទនេះបានយ៉ាងល្អគឺជាអារម្មណ៍សំងំភ្លេងថ្មីប៉ុន្តែនៃការប្រើប្រាស់សម្លេងរបស់យើងមានលំបត់បែបជាបទពីដើមប៉ុន្តែយើងនៅតែបកស្រាយបានកាន់តែល្អនៅក្នុងបទចម្រៀងបទនេះជូនពរឲ្យបងអូនទទួលបាននូវការវ៉ូតកាន់តែច្រើននៅក្នុងវគ្គនេះសូមអរគុណបាទសូមអរគុណបន្តសូមយោបល់ពីខូចដោយផ្ទាល់បាទពីបាទកញ្ញាមនីលៈគឺបាទខូចសវណ្ណរាជបាទផ្ដល់យោបល់ជូនបាទសម្រាប់ខ្ញុំមកផ្ទាល់អរគុណដល់បងស្រីមនីលៈដែលគាត់បានបកស្រាយនៅបទជំនុំមួយបទដែលពិបាកនឹងបកស្រាយដោយសារជាបទចាស់
ยังยอมมาทัวร์ทำไมแต่อารมณ์ในการเชียงยังบรรเทาตกในมรดกดำแต่พวกนายทัวร์บ้านชมวยนึงจังหวะรอกแต่จีบบอดจะรบยืนบ่มีอารมณ์ทารมเพิ่มมึงสบายจิตมันเต้นสำหรับโอนในบ้านทัวร์ครั้งไหนนี้ชุนโป้ไอโอนบ้านตัวตัวสำเร็จซาคอนโทรปิตุสนิกจุนนำใบฉลองตัวแหวกกล่าวอ่ะคุณสมอคุณมันนี่เลยอ่ะมาสมอคุณจานบ้านប្រិមត្តទូរទស្សនិកជនសូមជម្រាបជូនថាបើសិនជាលោកអ្នកពេញចិត្តនៅទឹកដមសំនៀងនៃការសម្ដែងរបស់បៃខនារីទី1បានមូនីលៈសូមលោកអ្នកត្រៀមទូរស័ព្ទបាទចុចវ៉ូតបោះឆ្នោតគាំទ្រជូនដល់បៃខនារីដែលមានលេខសម្គាល់កូដលេខ1